បងប្អូនហាក់ដូចជាមានរឿងមិនស្រួលកើតឡើងហើយបាទនៅពេលនេះបាទម្ចាស់ភីហ៊ុន 25% របស់ក្រុមវិស័យក្រហម Manchester United គឺលោក James Radcliffe កំពុងតែសម្លឹងមើលគ្រូបង្វឹកដែលកំពុងតែមានសក្តានុពលខ្លាំងមែនទែនដើម្បីត្រៀមយកមកចំនួនតំណែងរបស់លោក Erik ten Hag ដែលក៏អីមួយនេះកំពុងតែក្តៅកគុកបាទដូចបាយពុះអញ្ចឹងម្ចាស់ភីហ៊ុន 25% របស់ក្រុមបីសាយក្រហម Manchester United គឺលោកបាទ James Radcliffe នៅពេលដែលឃើញការដឹកនាំរបស់លោក Erik ten Hag កាន់តែយ៉ាប់ពីមួយថ្ងៃទៅមួយថ្ងៃពីមួយប្រកួតទៅមួយប្រកួតជាស្ដាយនៅក្នុងការប្រកួតពានរង្វាន់ FA Cup បាទវគ្គពាក់កណ្ដាលប្រៃព្រាត់តទល់ជាមួយនឹងក្រុមបាទ Coventry City ក្នុងលទ្ធផលបាទ120នាទីត្រឹមលទ្ធផល 3-3 នេះធ្វើឲ្យគាត់នេះកាន់តែក្តៅលឹកជាកាន់តែភ្នែកនឹងសម្លឹងកាន់តែឆ្ងាយហើយតើថាគ្រូបង្វឹកមួយណាដែលស័ក្តិសមមកដឹកនាំក្រុមបីសាយក្រហម Manchester United ជំនួសតំណែងរបស់លោក Erik ten Hag មែនទេក្នុងការប្រកួតពានរង្វាន់ FA Cup នេះក៏ Manchester United បានឡើងទៅកាន់វគ្គប្រៃព្រាត់ដែរដែលត្រូវជួបជាមួយនឹងក្រុម MK Manchester ទីដោយឈ្នះក្នុងលទ្ធផល 4-2 នៅក្នុងបាល់កាត់សេចក្តី11ម៉ែត្រប៉ុន្តែបើយើងទៅតាមបាទអ្នកសារព័ត៌មានរបស់បាទអាល្លឺម៉ង់គឺលោកបាទ Holzner បាទគាត់បានបញ្ជាក់យ៉ាងច្បាស់ច្បាស់តែម្ដងថាលោក James Radcliffe នេះបាទការប្រកួតនៅ Wembley Stadium មិនទាន់បញ្ចប់មិនទាន់ចាប់ផ្ដើមផងក៏លោក James Radcliffe នេះកំពុងតែពិចារណាបាទថានឹងយកគ្រូបង្វឹករបស់ក្រុម AC Bayern Munich គឺលោក Thomas Tuchel នេះមកដឹកនាំជំនួសលោក Erik ten Hag ហើយបើសិនបាទក្លឹបមួយនេះពិតជាបណ្ដេញលោក Erik ten Hag ចេញពិតប្រាកដមែនមែនទៅសម្រាប់លោក Thomas Tuchel បងប្អូនប្រហែលជាដឹងហើយថាគាត់នឹងដើរចេញពីក្រុម AC Bayern Munich ជាមួយនឹងរដូវកាលដ៏លំបាកមែនទែនបាទជាពិសេសក្នុងរដូវកាលឆ្នាំ 2023-2024 នេះដែលពានបានដេស្ទីការគឺលបូតទៅឲ្យក្រុមបាទ Bayer Leverkusen ដែលបាទក្រុម AC Bayern Munich នឹងគឺកាន់កាប់តាំងពីឆ្នាំ2013មកម្ល៉េះបងប្អូនបាទអានេះអាចមកពីបារមីរបស់កីឡាករ Harry Kane ថាបានដែរប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះគឺបាក់ក្រោមការណោះរបស់លោក Thomas Tuchel ក្រុម AC Bayern Munich បានឡើងទៅកាន់វគ្គ4ក្រុមចុងក្រោយនៃពានរង្វាន់ UEFA Champions League ណាបងប្អូនមួយវិញទៀតបើយល់តាមបាទអ្នកសារព័ត៌មានអាល្លឺម៉ង់ដដែលហ្នឹងក៏បានបញ្ជាក់ទៀតថាមែនតែនទៅហ៎បាទនៅពេលដែលលោក James Radcliffe កំពុងតែដេញថ្លៃបាទជាមួយនឹងក្រុមបេសាយក្រហម Manchester United យក 25% មកហ្នឹងណាបាទកាលពីឆ្នាំ2022ពួកគេក៏មានទំនាក់ទំនងដែរថាបើសិនជាលោក Thomas Tuchel ដាក់ចេញពីក្រុមតោខេឆេស៊ីគាត់នឹងយកបាទលោក Thomas Tuchel នេះមកដឹកនាំក្រុមវិស័យក្រហម Manchester United ប៉ុន្តែចុងក្រោយគឺទៅក្រុម AC Bayern Munich នេះឯងអញ្ចឹងយើងនឹងចាំមើលជាបន្តទៀតថាតើនៅពេលដែលលោក Erik ten Hag បាទដាក់ចេញឬមួយក៏ការដឹកនាំកាន់តែយ៉ាប់ទៅយ៉ាប់ទៅលោកបាទ James Radcliffe នឹងយកលោក Thomas Tuchel មកពិតប្រាកដមែនឬក៏យ៉ាងណាស្របពេលដែលលោក Thomas Tuchel ក៏បាទតែវិការងារដូចគ្នាបាទយើងនឹងចាំមើលទាំងអស់គ្នាអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាព័ត៌មានមួយនេះរបស់ខ្ញុំបាទអមេនគុណបាស៊ីជាមួយនឹងក្រុមការងារ Crown Sport យើងជួបគ្នានៅព័ត៌មានកីឡាក្រោយៗទៀតសម្រាប់បងប្អូនដែលចង់ចុះឈ្មោះជាមួយនឹង FIFA 2012តាមរយៈខ្ញុំបាទអមេនគុណបាស៊ីអាចធ្វើការទាក់ទងមក Telegram ដែលខ្ញុំបាទបានដាក់នៅ description ក៏ដូចជានៅក្នុង comment នៃវីដេអូនេះដាក់ស្រួលដកស្រួលទំនុកចិត្ត 100%